សូមជួយចុច Subscribe និងចុចលើរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណរឿងចៅលួចគោមាននិទានមួយដំណាលថាមានបុរសម្នាក់ទិញគោមួយដឹកមកដល់ផ្ទះខ្លួនហើយរៀបចំនំចំណីចងដៃជាស្រេចរួចបុរសនោះដឹកគោចេញទៅក្រៅចងឲ្យឆៃស្មៅហើយបុរសនោះបានទៅដេកនៅក្រោមដើមឈើកំពុងតែដេកលក់ស្រួលមានបុរសម្នាក់ទៀតដើរចូលមកហើយឃើញគោនោះក៏ស្រែកចំណងដឹកយកទៅបុរសម្ចាស់គោញាក់ឡើងពុំឃើញគោសោះក៏ក្រោកឈរមើលទៅឃើញបុរសដែលជាចៅកំពុងដឹកគោនោះនាំរត់ទៅបុរសម្ចាស់គោតាមទៅហៀបនឹងទាន់ទៅហើយហើយស្រែកថាវើយចៅដឹកគោអញទៅណាចៅនោះមិនស្ដីបុរសម្ចាស់គោរត់ទៅចាប់ខ្សែគោអំពីដៃចៅចៅថាយ៉ះអើអញណែចង់អស់សំណើចនឹងចៅឯងខ្លាំងណាស់ហើយនេះគោហ្នឹងអញដឹកពីផ្ទះអញមកមិនដាច់ចៅឯងមកចោទថាអញជាចៅលួចគោចៅឯងទៅវិញអញ្ចឹងចៅទាំងពីរដណ្ដើមគោគ្នាទៅវិញទៅមកសុទ្ធតែពុំបានរៀងរៀងខ្លួនទើបចៅទាំងពីរនោះដឹកគោទៅប្តឹងចៅក្រមដោយដំណើរទីតៃទីតៃចៅក្រមកាត់សេចក្តីឲ្យចៅទាំងពីរនាក់ពុំបានក៏នាំទៅគាល់ព្រះមហាក្សត្រហើយបានទូលទៅព្រះមហាក្សត្រតាមដំណើររឿងដូចតទៅចៅម្ចាស់គោក្រាបទូលបង្គំទៅព្រះមហាក្សត្រថាក្រាបទូលព្រះអង្គគោនេះខ្ញុំព្រះករុណាទើបនឹងទិញពីគេមកដល់ផ្ទះហើយយកទៅចងឲ្យឆៃស្មៅនៅក្រោមដើមឈើចំណែកទូលបង្គំបានទៅទទួលទានដំណេកពេលដែលលងលក់ហើយភ្ញាក់ដឹងខ្លួនមកវិញស្រាប់តែឃើញចៅនេះមកលួចគោខ្ញុំព្រះករុណាទៅដល់ពេលខ្ញុំព្រះករុណាទៅតាមយកគោនេះគេមិនព្រមឲ្យទូលបង្គំសោះហើយគេប្រកែកយ៉ាងដាច់អហង្ការគឺចង់បានគោនេះពីទូលព្រះបង្គំក្រាបទូលព្រះមហាក្សត្រទ្រង់ដណ្ដឹងថាគោនោះតើចៅឲ្យអ្វីឆៃចៅម្ចាស់គោបានទូលសេចក្តីទៅព្រះមហាក្សត្រថាទូលបង្គំបានឲ្យគោនេះឆៃស្មៅក្រាបទូលចំណែកចៅវិញបានឆ្លើយថាក្រាបថ្វាយបង្គំក្រាបទូលទូលបង្គំបានដឹកគោនេះមកអំពីផ្ទះទូលព្រះបង្គំចំណែកចៅនេះដើរមកពីណាក៏មិនដឹងស្រាប់តែមកកញ្ឆក់ខ្សែគោពីទូលបង្គំហើយថាគោនេះជាគោរបស់គេក្រាបទូលព្រះមហាក្សត្រទ្រង់បានសួរទៀតថាតើចៅបានឲ្យគោនេះឆៃអ្វីចៅបានឆ្លើយទៅព្រះមហាក្សត្រថាអាទូលបង្គំទូលបង្គំបានឲ្យសម្ដេចគោនេះឆៃក្រាបទូលព្រះមហាក្សត្រឲ្យអាមាត្យយកស្លឹកប្រយុងបង្អកគោហើយគោនោះបានរើចេញមកឃើញតែស្មៅពុំឃើញសម្ដេចសោះនៅពេលនោះព្រះមហាក្សត្របានសម្រេចព្រះទ័យថានេះលោកពិតជាចៅលួចគោមែនហើយទើបព្រះអង្គកាត់សេចក្តីឲ្យទៅម្ចាស់គោនោះឈ្នះព្រះអង្គកាត់ដូច្នេះហៅថាសុគតិកមនង្ហោសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតសូមអរគុណ។